ថ្មីមកធ្វើមកគ្នាបាទថ្ងៃនេះយើងមានស្តុកថ្មីទៅទៅក្នុងម្ដងដែលជាប្រភេទរថយន្តអេស្យូវីបាទលក្ខណៈគួរសារធំតែម្ដងបាទមកគ្រឿងនេះដែរគឺជាប្រភេទរថយន្តឡែនគ្រូសឆ្នាំ 06 9បាទប្រភេទហ្វុលអបស៊ិនវិញបាទប្រភេទឡានអារ៉ាប់បាទពណ៌សបាទពណ៌សមិនសិនមួយបាទមិនសិនមួយបាទហើយចំពោះមកជុំខាងក្រៅវាបាទគឺជាប្រភេទឡានស្អាតបាទប្រភេទឡានស្អាតគឺឡានអត់មានបុកប៉ះអីទេបាទ បាទមកជុំខាងក្រៅពុកម៉ែបងប្អូនបានឃើញហើយបាទឡានគឺនៅថ្មីតែម្ដងហើយផ្លាកលេខគឺជាប្រភេទផ្លាកលេខខ្ពស់បាទផ្លាកលេខ 2BQ បាទផ្លាកលេខទៅម្លើឥឡូវហ្នឹងទេហើយចំពោះយ៉ាន់អីគឺយើងរៀបចំរួចរាល់អស់ហើយបាទយើងរៀបចំជាមួយនឹងយ៉ាន់ហើយនឹងសបកអីគឺរួចរាល់អស់ហើយបាទអញ្ចឹងយើងងាកមកមើលខាងក្នុងវិញតែម្ដងបាទបាទខាងក្នុងរបស់វាគឺជាប្រភេទពូកស្បែកបាទកៅអីចុចសងខាង បាទហើយយើងបានបំពាក់ជាមួយនឹងកាមេរ៉ា VIP បាទបំពាក់ជាមួយនឹងកាមេរ៉ា VIP ឲ្យរួចរាល់អស់ហើយហើយដៃជកូតអីគឺនៅថ្មីតែម្ដងបាទសម្រាប់មួយគ្រឿងនេះបាទបាទយើងមើលខាងមុខយើងត្រឡប់មកមើលខាងក្រោយវិញបាទខាងក្រោយក៏ដូចគ្នាដែរបាទហើយសម្រាប់ឡង់សឺមួយគ្រឿងនេះដែរបាទគឺជាប្រភេទឡាននៅថ្មីបាទមានន័យថាឡានមកទឹកប្រើហើយប៉ុន្តែដៃជើងអីគឺនៅថ្មី ហើយចំពោះប្រភេទឡង់កាសើគឺជាប្រភេទSUV ដែលមានខាងក្រោយក៏អី3ជួរបាទខាងក្រោយបាទយើងអាចកាច់ក្អីខាងក្រោយបានបាទហើយយើងជិះគ្នាច្រើនយើងអាចបត់ត្រឡប់មកវិញបានដាក់ជា3ជួរទៅអូខេតែម្ដងបាទបាទហើយមកជុំខាងក្រៅនេះបាទពុកម៉ែបងប្អូនមើលជាហៀងខាងនេះវិញបាទជាហៀងខាងនេះអីក៏នៅស្អាតដែរបាទ ដៃជើងក្លុកលៀបឆែកឆងអីគឺធានាជូនគឺឡាននៅថ្មីឡានអត់មានឆែមានអីទេបាទហើយសម្រាប់មួយគ្រឿងនេះគឺជាប្រភេទឡានអារ៉ាប់បាទឡានអារ៉ាប់បាទហើយ full option ពេញតបូខាងលើបើកបាទហើយគឺមានទូទឹកកកបាទគេហៅថា cool box ហ្នឹងគឺប្រអប់ទឹកកកវាបាទគឺឡាននៅដំណើរការទាំងអស់តែម្ដងបាទហើយចំពោះខាងក្រៅរបស់វាបាទគឺកញ្ចក់អីគឺកញ្ចក់កដោបបាទពេលយើងឡុកអូតូ គឺកញ្ចក់កដោបហើយចំពោះកាមេរ៉ារបស់វាគឺជាប្រភេទកាមេរ៉ាបីអហុកបាទនៅខាងក្រោមមានគឺយើងតម្លើងរួចរាល់អស់ហើយបាទអញ្ចឹងពួកម៉ែបងប្អូនអាចមកមើលប្លុកម៉ាស៊ីនបានតិចបានបាទប្លុកម៉ាស៊ីនអីខ្ញុំបង្ហាញជូនបាទប្លុកម៉ាស៊ីនអីគឺធានាជូនតែម្ដងគឺឡាននៅសំណុំបាទឡាននៅសំណុំគឺអត់មានធ្វើការផ្លាស់ប្ដូរឬអីទេបាទ ម៉ាស៊ីនប្រមួយបាទម៉ែបងប្អូនអរគ្នាបាទសំណុំម៉ាស៊ីនអីគឺនៅស៊ីងទាំងអស់បាទក្នុងម៉ាស៊ីនបាទឡុកលៀបដៃជើងអីគឺឡានគឺធានាជូនគឺឡានអត់មានបុកប៉ះទេម៉ែបងប្អូនអរគ្នាអញ្ចឹងខាងក្រោមនេះម៉ែបងប្អូនបានមើលបាទដែរបាទហើយចំពោះបាទខាងក្រោមអីគឺដូចខ្ញុំនិយាយអញ្ចឹងគឺធានាជូនតែម្ដងគឺឡានអត់មានបុកអត់មានច្រេះ អត់មានកាត់តអត់មានស្ងោរប្រដៅពណ៌ទេគឺសស៊ីនតែម្ដងបាទអញ្ចឹងមកជុំខាងក្រៅនេះគឺពុកម៉ែបងប្អូនបានឃើញខាងក្នុងក៏ពុកម៉ែបងប្អូនបានឃើញអញ្ចឹងរួមរាន់ឡើងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការបាទប្រភេទរថយន្ត Land Cruiser ឆ្នាំ 09 បាទគឺអាចអញ្ជើញមកមើលមកគ្រឿងនេះបានបាទគឺឡានថ្មីហើយឯកសារយើងធានាកាត់ជូនកាត់ឈ្មោះជូនបានបាទគឺឯកសារគ្រប់គ្រាន់អត់បញ្ហាទេពុកម៉ែបងប្អូនអរគ្នាបាទអូខេអរគុណច្រើន